សូមជូនរឿងដើមកំណើតស្ដេចខ្លាកាលពីព្រេងនាយមានព្រះមហាក្សត្រមួយអង្គសោយរាជសម្បត្តិនៅនគរមួយមានអគ្គមហេសីជាចោមស្ត្រីមានមន្ត្រីចតុស្ដម4នាក់មានហោរា1នាក់ជាតំណាងព្រះនេត្រព្រះកានព្រះអង្គមានមន្ត្រីនិងស្រីស្នំជាបរិវារពេញកិត្តិយសជាម្ចាស់ផែនដីតាមព្រះរាជប្រពៃណីអំពីបុរាណមកប៉ុន្តែព្រះមហាក្សត្រនិងចតុស្ដម្ភទាំង4ពុំបានរៀនវេទមន្តខាងការវិជ័យសង្គ្រាមដោយព្រះរាជាមុនមកឡើយព្រះអង្គតែងត្រង់ព្រួយបារម្ភនឹងព្រះមហានគរជាអនេកដោយព្រះរាជានុភាពរបស់ព្រះអង្គចេះតែទន់ទាបចុះទៅត្រង់ក៏រំពឹងថាប្រសិនជាមានសឹកសត្រូវចូលមកលុកលុយដណ្ដើមព្រះនគរមុខជាព្រះនគរនឹងបានទៅក្នុងកណ្ដាប់ដៃនៃបច្ចាមិត្តដៃងាយពំខានថ្ងៃមួយវេលាម៉ោង8ព្រឹកព្រះអង្គត្រង់យាងចេញកាន់ចុងព្រះរាជរោងដោយមានព្រះអគ្គមហេសីគង់អែបហើយមានហោរាចតុស្ទំទាំង4នាក់និងមន្ត្រីឯទៀតក្រាបបង្គំគាល់តាមធម្មតាពេលនោះត្រង់ភ្នោកព្រះតីចង់ទៅរៀនសិលសាស្ត្រក្នុងសំណាក់អាចារ្យទេសាបមកឯនគរតកសិលាត្រង់ក៏ជំនុំជាមួយនឹងអគ្គមហេសីនោះអគ្គមហេសីក៏សុំត្រង់ទៅតាមជាមួយដែរហោរានឹងចតុស្ដំទាំង4នាក់ក៏សុំតាមហែព្រះអង្គទៅដែរដើម្បីនឹងរៀនមន្តវិជ្ជាឲ្យជំនាញដើម្បីរក្សាព្រះនគរព្រះអង្គក៏ទ្រង់ព្រះរាជាអនុញ្ញាតជំនុំសម្រេចហើយមានថ្ងៃមួយព្រះអង្គនាំអគ្គមហេសីហោរានឹងចតុស្ដំទាំង4នាក់ចេញចាកព្រះនគរគម្រប់7ថ្ងៃដល់នគរតកសិលាព្រះអង្គក៏បានជួបនឹងអាចារ្យទេសាបមកហើយក៏សូមរៀនសិលសាស្ត្រអាចារ្យទេសាបមកទទួលភារៈបង្រៀនព្រះអង្គព្រះអគ្គមហេសីនិងហោរាព្រមទាំងចតុស្ដម្ភទាំង4បានរៀនចប់សព្វគ្រប់ពួកគេអាចក្លាយខ្លួនជាសត្វតិរច្ឆានឬជាយក្សបានដោយងាយរៀនចេះចប់សព្វហើយស្ដេចសូមលាលោកអាចារ្យវិលត្រឡប់មកព្រះនគរវិញអាចារ្យក៏អនុញ្ញាតព្រះរាជានិងព្រះអគ្គមហេសីបានធ្វើព្រះរាជដំណើរត្រឡប់មកវិញព្រមដោយហោរានៅចតុស្ដំទាំង4ត្រង់ចេញចាកក្រុងតកសិលាមកបាន3ថ្ងៃហេតុតែផលកម្មនាំឲ្យវង្វេងផ្លូវត្រង់យាងត្រាច់កាត់ព្រៃអស់ស្បៀងអាហារសោយតែមើមឈើនិងផ្លែឈើព្រះរាជាត្រង់ស្ដាយព្រះជន្មត្រង់ក៏ជំនុំគិតជាមួយហោរានិងចតុស្ដំទាំង4នាក់ព្រមទាំងអគ្គមហេសីថាឥឡូវនេះយើងជិតដល់ការអស់អាយុសង្ខារគ្រប់គ្នាហើយព្រោះគ្មានអាហារនឹងចិញ្ចឹមជីវិតតើអស់លោកយល់ឃើញដូចម្ដេចដែរហោរាទូលព្រះអង្គថាទូលព្រះបង្គំជាខ្ញុំយល់ឃើញថាមន្តវិជ្ជាដែលយើងបានរៀនមកសឹងចេះគ្រប់សពដូចគ្នាហេតុនេះហើយបើកាលាខ្លួនជាសត្វខ្លាធំហើយយើងនឹងចាប់សត្វឯទៀតធ្វើជាអាហារទម្រាំទៅដល់ព្រះនគរសឹងកាលាខ្លួនជាមនុស្សវិញក៏បានព្រះរាជានិងព្រះអគ្គមហេសីនិងចតុស្ដំក៏ព្រមតាមហោរាត្រង់មានព្រះបន្ទូលថាឥឡូវរូបខ្លាទាំងមូលនេះលោកណាត្រូវកាឡាខ្លួនជាអ្វីខ្លះចតុស្ដំសូមធ្វើជាជើងខ្លាទាំង4ឯហោរាសូមធ្វើជាកន្ទុយព្រះអគ្គមហេសីសូមធ្វើជាខ្លួនរបស់ខ្លាខ្លាទាំងមូលនេះឃើញនៅសល់តែក្បាលគឺតួព្រះមហាក្សត្រជំនុំរួចជាស្រេចក៏សូត្រមន្តវិជ្ជាកលាខ្លួនកើតជាសត្វខ្លាបានដោយសេចក្តីប្រាថ្នាពេលនោះស្ដេចខ្លាស្ទុះដល់ដេញចាប់សត្វព្រឹកហើយនឹងក្តាន់ធ្វើជាអាហារលុះមួយរយៈកន្លងទៅក៏កើតមានសេចក្តីសប្បាយភ
ลิกรีสมบัตินางเปรียมหานโกผมสลายซะหากดีหายบ้านเชื้อสัตว์คลาเมียนกำลังเชียงสัตว์ไอเตียนหายสาโกบ้านบรรตอการรวนเลยขนมปรีระหดมาดอสับไงนี่ฮัตนี่หายบ้านจีสัตว์คลาเมียนกำลังจิงสัตว์ไอเตียนไอสัตว์คลานี้การนั่งจับสัตว์จีอาหาคือดังดอยซากันโต้จีมนปลูกกันโต้คือจีฮาวราดองคลุนได้ต้นพลนคือจีอาแก่มาเสยจีสตรายเพียบไอกบ้าได้เมื่อเคยสบามอจ้าคือจีตัวอองในแปรมหาสัตว์ได้เมียนมหัตระจิงเกเตียงอ้อไอ้เจ้าเตียงบูนได้มีกำลังคลางคล้าให้เมียนกระจอกหมดนุ๊กคือจะจะตุสดอมเตียงบูนส้มอกก่อน